ពីកាសតាមួយប្រកបដោយចង្វាក់ប្រជាប្រិយ៤មុខគឺរងវង្សរងកម្បាំងតារវ៉ាន់តាលុកកាសតាក្រុមវង្សទិនសិសមុទ្រសញ្ញាពុះមីលីត្រាំជាកម្រងភូមិមីលីសម្រាប់ចិត្តបំពាក់ជូនលើសរងជីវិតមានឱកាសចូលឆ្នាំថ្មីគឺជាកម្រងបទភ្លេងឆ្នាំឯកតោរបស់មិត្តសិសមុទ្រដែលបានថតកាលពីថ្ងៃទី15ខែ1ឆ្នាំ73 Tôi ơi tôi tông